ូមអស់លោកអ្នកសាទៅសពបារោះទាំងឡាយអនុមោទនាស្ដាប់នៅទេសពលញ្ញាណ10នៃព្រះសម្មាសម្ពុទ្ធដូចតទៅការសាងបារមីទាំង10នេះបានចប់បរិបូរហើយញាងអង្គព្រះសម្មាសម្ពុទ្ធឲ្យទទួលនៅគុណធម៌ដ៏មហាវិសេសវិសាលខ្ពង់ខ្ពស់បំផុតលើលោកគឺការត្រាស់ដឹងជាព្រះសពញ្ញពុទ្ធកំចាត់បង់នៅអវិជ្ជាគ្រប់បែបយ៉ាងពេលនោះព្រះអង្គទ្រង់ប្រកបដោយទេពញ្ញាណ10ហៅថាទុសពលញ្ញាណតើទុសពលញ្ញាណទាំង10នោះមានអ្វីខ្លះ1ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបច្បាស់នៅហេតុតាមហេតុផងទ្រង់ជ្រាបនៅអំពើមិនមែនជាហេតុតាមអំពើមិនមែនជាហេតុផងគឺព្រះអង្គទ្រង់ជ្រាបនៅអ្វីដែលត្រូវអ្វីដែលខុសតាមសេចក្តីពិត2ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបច្បាស់នៅវិបាកនៃកុសលកម្មនិងអកុសលកម្មដែលសត្វលោកបានធ្វើហើយទាំងអតីតអនាគតនិងបច្ចុប្បន្នតាមបច្ច័យតាមហេតុតាមសេចក្តីពិត3ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបច្បាស់នៅបដិបទាជាដំណើរទៅកាន់សុគតិនិងទុគតិក្នុងទីទាំងពួងនៃសត្វលោកតាមសេចក្តីពិត4ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបច្បាស់នៅលោកបានដល់ខន្ធធាតុអាយតនៈដែលមានធាតុបានដល់ចក្រធាតុជាដើមឬកាមធាតុជាដើមច្រើនយ៉ាងនេះមានធាតុបានដល់លក្ខណៈផ្សេងផ្សេងរបស់ធាតុទាំងនោះផ្សេងផ្សេងគ្នាតាមសេចក្តីពិត5ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបច្បាស់នៅអធ្យាស្រ័យផ្សេងផ្សេងគ្នារបស់សត្វទាំងឡាយតាមសេចក្តីពិត6ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបច្បាស់នៅឥន្ទ្រីយ៍ឃ្លាខ្លានិងទុនខ្សោយរបស់ពួកសត្វដតីពួកបកោដតីតាមសេចក្តីពិត7ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបច្បាស់នៅសេចក្តីសៅម៉ងសេចក្តីភោផង់និងការចេញចាកឈានវិមោកសមាធិនិងសមាបត្តិតាមសេចក្តីពិត8ព្រះសម្មាសម្ពុទ្ធរលឹកឃើញជាតិដែលបាននៅអាស្រ័យក្នុងអតីតកាលកន្លងមកជាអនេកជាតិគឺរលឹកបាន1ជាតិ2ជាតិ3ជាតិ4ជាតិ5ជាតិ10ជាតិ20ជាតិ30ជាតិ40ជាតិ50ជាតិ100ជាតិ1000ជាតិ100000ជាតិក៏បានច្រើនសង្វតកម្មច្រើនវិវតកម្មច្រើនសង្វត្តកម្មក៏បានថាក្នុងភពឯណោះអាត្មាអញមានឈ្មោះយ៉ាងនេះមានកោតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះបានទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុត្រឹមប៉ុណ្ណេះអាត្មាអញលុះជាយត់ចាអត្តភាពលុះហើយបានទៅកើតក្នុងភពឯនេះហើយទៅកើតក្នុងភពឯណោះទៀតអាត្មាអញក៏មានឈ្មោះយ៉ាងនេះមានកោតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះទទួលសុខទុក្ខយ៉ាងនេះមានកំណត់ត្រឹមអាយុប៉ុណ្ណេះលុះអាត្មាអញចុះយត់ចាអត្តភាពនោះហើយទើបបកើតក្នុងភពនេះឯងប្រាំបួនព្រះសម្មាសម្ពុទ្ធមានចក្ខុទិព្វបរិសុទ្ធកន្លងហួសចក្ខុរបស់មនុស្សធម្មតាតែឃើញនៅសត្វទាំងឡាយដែលចុះយត់ដែលកើតជាសត្វថោកទាបខ្លះខ្ពង់ខ្ពស់ខ្លះមានសម្បល់ល្អខ្លះមានសម្បល់អាក្រក់ខ្លះមានគតិល្អខ្លះមានគតិអាក្រក់ខ្លះជ្រាបច្បាស់នៅសត្វទាំងឡាយដែលអន្ទោលទៅតាមយថាកម្មរបស់ខ្លួនថាអើណោសត្វទាំងអបាននេះលក្ខរមែងជ្រាបច្បាស់នៅយ៉ាងនេះ10ព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបច្បាស់នៅចេតោវិមុតនិងបញ្ញាវិមុតមិនមានអាសវៈព្រោះអស់ទៅនៃអាសវៈទាំងឡាយដោយប្រាជ្ញារបស់ខ្លួនក្នុងបច្ចុប្បន្នហើយសម្រេចសម្រាននៅដោយអេរិយាបថ4សាធវោអស់លោកអ្នកសាទៅសពបរោះទាំងឡាយនេះឯងគឺទុសពលញ្ញាណ10ដែលព្រះពុទ្ធទ្រង់សម្រេចបានជាមួយគ្នានេះដែរព្រះសម្មាសម្ពុទ្ធទ្រង់សម្រេចបាននៅទុសកាយពល
កម្លាំងកាយដប់ដែលអាចប្រៀបធៀបជាមួយនឹងកម្លាំងដប់ត្រកោដំរីពូជដោយខាងក្រោម1កម្លាំងដំរីត្រកូលកាលវកៈដំរីប្រក្រតី10ស្មើនឹងកម្លាំងដំរីត្រកូលកាំងកៈ1 2កម្លាំងដំរីកាំងកៈ10ស្មើនឹងកម្លាំងដំរីត្រកូលបណ្ឌរៈ1 3កម្លាំងដំរីបណ្ឌរៈ10ស្មើនឹងកម្លាំងដំរីត្រកូលតំពៈ1 4កម្លាំងដំរីតំពៈ10ស្មើនឹងកម្លាំងដំរីពឹងកលៈ1 5ដំរីកម្លាំងពឹងកលៈ10ស្មើនឹងកម្លាំងដំរីកន្ធៈ1 6កម្លាំងដំរីកន្ធៈ10ស្មើនឹងកម្លាំងដំរីមៀងគុល1 7ដំរីមៀងគុល10ស្មើនឹងកម្លាំងដំរីហេមវតៈ1 8កម្លាំងដំរីហេមវតៈ10ស្មើនឹងកម្លាំងដំរីឧបោសថ1 9កម្លាំងដំរីឧបោសថ10ស្មើនឹងកម្លាំងដំរីឆត្តាន110កម្លាំងដំរីឆាត់តន10ស្មើនឹងកម្លាំងព្រះកាយព្រះពុទ្ធ1អង្គសាធវោអស់លោកអ្នកសាទសពបរោះទាំងឡាយពិតជាអស្ចារ្យណាស់ដោយតំណងយ៉ាងនេះកម្លាំងកាយព្រះសម្មាសម្ពុទ្ធ1ព្រះអង្គស្មើនឹងកម្លាំងដំរីប្រក្រតី1000កោដឬស្មើនឹងកម្លាំងបរោះ10000កោដនេះជាទស្សពលញ្ញិននិងកាយពលរបស់ព្រះសម្មាសម្ពុទ្ធដែលបានត្រាស់រួចហើយចំពោះព្រះពោធិសត្វដែលពុំទាន់បានត្រាស់ដឹងក្នុងភាវៈជានិយតពោធិសត្វដូចជាព្រះវេស្សន្តរព្រះតេមិយៈព្រះមហាចនុលក្ខក៏ព្រះអង្គទ្រង់បានសម្រេចនូវញាណនិងឫទ្ធិដ៏ខ្លាំងក្លាជាពុនពីក្នុងឱកាសនេះអាត្មាភាពសូមអត្ថាធិប្បាយលើកយកនៅវគ្គសិក្សា10ដែលព្រះមហាភិក្ខុវសុពន្ធុអត្ថាធិប្បាយថាព្រះពោធិសត្វដែលបានចម្រើនខាងផ្លូវចិត្តបានខ្ពង់ខ្ពស់ហើយទ្រង់អាចសម្ដែងរិទ្ធឲ្យឃើញបានចំពោះអ្នកដែលមានសេចក្តីងឿងឆ្ងល់ទាំងពួងពីព្រោះព្រះអង្គបានសម្ដែងនៅវគ្គសិក្សា10យ៉ាងរិទ្ធ10យ៉ាងនេះមានចែងនៅក្នុងគម្ពីរឈ្មោះទោសភូមិកសោតមហាវិសុតបតិនិងធម្មសង្កហៈយោងទៅតាមគម្ពីរទួសភូមិកាសោតព្រះពោធិសត្វនៅពេលដែលលោកបានឈានដល់ភូមិទី8គឺជនមាននិទេសការចាប់កំណើតដែលលែងធ្លាក់ចុះព្រះអង្គបានសម្រេចនៅរដ្ឋដោយខាងក្រោម1អាយុវៈសេតារដ្ឋអាយុវែងព្រះពោធិសត្វមានអធិបតីទៅលើក្រសែនៃជីវិតបានសេចក្តីថាព្រះអង្គអាចបន្តជីវិតរបស់ព្រះអង្គឲ្យរស់នៅវែងឆ្ងាយលើសអាយុកាលហួសពីកាលនីក៏បាន2ចេតោវសិតាព្រះអង្គមានអធិបតីទៅលើចិត្តព្រោះព្រះអង្គបានសម្រេចនៅវិជ្ជាគ្មានព្រំដែនពោលគឺសមាធិគ្រប់ប្រភេទ3បរខារៈវសិតាព្រះអង្គទ្រង់មានជំនាញខាងផ្គត់ផ្គង់ព្រោះព្រះអង្គទ្រង់ជ្រាបសពកិច្ចការដែលត្រូវរៀបចំនិងសម្អិតសម្អាងផ្នែកខាងផ្លូវលោកនិងចក្រវាល4កាមវសិតាព្រះអង្គមានអធិបតីទៅលើទង្វើរបស់ព្រះអង្គយល់ច្បាស់ថាផលទាំងឡាយសុទ្ធតែកើតចេញអំពីទង្វើក្នុងពេលដ៏សមគួរ5ឧបតិវសិតាព្រះអង្គមានចំណេះស្ទាត់ខាងកំណើតព្រោះព្រះអង្គបានឆ្វេងយល់ពីកំណើតនៃពិភពលោកនិងចក្រវាល6អធិមតិវសិតាព្រះអង្គមានអធិបតីទៅលើជំនឿឬទៅលើការតាំងប្រាថ្នាព្រោះព្រះអង្គបានឃើញដោយប្របីនៅព្រះសម្ពុទ្ធគ្រប់ព្រះអង្គលើពិភពលោកនិងចក្រវាល7បនិធាននវសិតាព្រះអង្គមានអំណាចទៅលើរាល់ការតាំងសត្យាទដ្ឋានព្រោះព្រះអង្គបានឃើញដោយប្របីនៅសម័យដែលនឹងបានត្រាស់ដឹងជាអង្គសម្មាសម្ពុទ្ធក្នុងកំឡុងព្រះសម្មាសម្ពុទ្ធអង្គណាមួយដែលជាការសំតាមការតាំងប្រាថ្នារបស់ព្រះអង្គ8អធិវសិតាព្រះអង្គជាអ្នកកំពូលខាងរិទ្ធសម្រាប់សម្ដែងឲ្យអ្នកឆ្ងល់អស់ចម្ងល់ព្រោះព្រះអង្គបានឃើញដោយប្របីរាល់ការធ្វើបដិហាររបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយ
9ធម្មវសិតាព្រះអង្គមានអានុភាពទៅលើធម្មទេសនាព្រោះព្រះអង្គសម្ដែងធម៌មានលម្អនិងពិរោះទាំងបទដើមទាំងបទកណ្ដាលនិងបទចុង10ញាណវសិតាព្រះអង្គទ្រង់យល់ច្បាស់យ៉ាងល្អិតល្អន់នៅគុណសម្បត្តិរបស់ព្រះពុទ្ធទាំងរិទ្ធហេតុជាទីតាំងជំនឿទាំងលក្ខណៈពិសេសដែលមានចំពោះតែអង្គនិងសញ្ញាសម្គាល់ធំតូចលើកាយព្រះអង្គដូច្នេះព្រះអង្គជាម្ចាស់លើវិជា